សត្វនេះគឺកម្រខ្លះកម្របានឃើញគឺពូខៀវខៀវហើយក្នុងចំណោមស៊ីផ្លេឈើឃើញសត្វនេះស្អាតជាងគេពូវាស្អាតស្អាតមែនតើឃើញយូបរៀងទូទេផៃជប៉ុនមានដៃទេបន្តឡើយឈប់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 ពូវាយឹងមិនអាចនឹងពូមិនពូសោខ្មៅលោកនឹងគាត់ពូសោខ្មៅតែប្រភេទខ្មៅយើងមិនតាមទេមកថតនេះឲ្យញូមិនឃើញសិនបើវាមកវាកងតមកទេយើងអត់ធ្វើអីវាយើងចាំថតយើងឃើញនរមួយនឹងមួយនេះនៅក្នុងព្រៃសរុខវុនខេត្តដល់មានជ័យរបស់គ្រូប៊ុនសលួតខ្ញុំស្គាល់ខមែនផងសត្វប្រភេទនេះអូត្រាសុំមកចិត្តឲ្យខ្ញុំមិនឃើញនេះនៅនឹងអត់ទៅវិញស្អរហើយចាប់ឃើញហាប់ថាហ្នឹងខ្ញុំស្គាល់ខមែនប្រផងខ្ញុំញៀនសត្វមករួមទៅផ្នែកថតថ្ងៃយកស៊ុំឆ្ងាយវាទៅនេះនេះផ្នែកបែរនេះនេះត្រូវបាត់អរេអឺសត្វនេះគឺទ្រូងវាសហើយឃ្យូខោសត្វសិងសិងខ្មៅចិត្តមែនតែនហើយឃើញមួយហ្នឹងឯងហើយពូវាខ្មៅហ៎នេះកំរកំរឃើញស្អាតមែនតែនខ្ញុំញៀតហើយសំណាងវាឈប់ឲ្យថតឲ្យយើងថតបានឃើញហើយបានថតខ្ញុំញៀតបានឃើញស្គនថាបានមួយនាទីចុះហ៎គឺរៀងមែននេះសានេះកំរណាកំរឃើញឃើញតែពូផេះផេះពូធម្មតាដល់ពីពូនេះអត់ឃើញមួយទៀតមានមួយទៀតមានពូលឿងលឿងចំពោះវាពូនឹងក្រហមក្រហមហ្នឹងចាក់មិនពូវាចាក់មិនចាំមិនស្គាល់សត្វមិនស្គាល់ជិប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 អត់បែមកសោះណាខ្ញុំឃើញហ៎ហើយថ្មសុំនឹងឆ្ងាយតម្រុំបានឲ្យខ្ញុំបានឃើញហ៎